កាន់តែធួនកោហើយសម្ដេចតេជោនាយករដ្ឋមន្ត្រីស្នើអង្គភាពប្រឆាំងអំពើពុករលួយស្រាវជ្រាវលើការបន្លំលោកគង់គំយកដីនិងផ្ទះរបស់ក្រសួងការបរទេស នាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចតេជោហ៊ុនសែនបានស្នើទៅកាន់អង្គភាពប្រឆាំងអំពើពុករលួយឲ្យស្រាវជ្រាវភាពមិនប្រក្រតីនៃការលួចបន្លំធ្វើបានកម្មសិទ្ធិលើដីនិងផ្ទះដែលជារបស់ក្រសួងការបរទេសដែលត្រូវបានលោកគង់គំបំពេញយកសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសរសេរនៅលើ Facebook Page របស់សម្ដេចនៅព្រឹកថ្ងៃទី12ខែមករាឆ្នាំ2023ថាសម្ដេចទើបតែបានស្នើទៅកាន់ អង្គភាពប្រឆាំងអំពើពុករលួយនៅព្រឹកនេះដើម្បីពន្លឿនដំណើរការស្វែងរកការពិតជុំវិញការរៀបចំឯកសារបន្លំយកដីនិងផ្ទះរបស់រដ្ឋសម្ដេចតេជោសរសេរថាខ្ញុំបានស្នើទៅកាន់អង្គភាពប្រឆាំងអំពើពុករលួយដើម្បីស្រាវជ្រាវជាបន្ទាន់អំពីភាពមិនប្រក្រតីនានានៃការលួចបន្លំធ្វើបានសម្គាល់សិទ្ធិកម្មសិទ្ធិលើដីនិងផ្ទះដែលជាកម្មសិទ្ធិរបស់ក្រសួងការបរទេសនិងចាត់វិធានការបន្តតាមផ្លូវ ច្បាប់តាមការចាំបាច់ដោយផ្អែកលើមូលដ្ឋាននៃលទ្ធផលដែលបានស្រាវជ្រាវរកឃើញសម្ដេចតេជោបានបញ្ជាក់ថាដីនិងផ្ទះដែលលោកគង្គំរៀបចំឯកសារបន្លំយកនេះគឺជាកម្មសិទ្ធិរបស់ក្រសួងការបរទេសហើយដីនិងផ្ទះនេះនឹងមិនត្រូវបាត់បង់ទៅណាឡើយដោយត្រូវយកមកវិញតាមគ្រប់មធ្យោបាយដោយអនុវត្តទៅតាមនីតិវិធីច្បាប់ជាធរមានគួរឲ្យដឹងផងដែរថាផ្ទះរបស់លោកគង្គំបច្ចុប្បន្នគឺជាទីតាំង ស្នាក់ការគណៈបកឆន្ទៈខ្មែរដែលមានទីតាំងជិតស្ថានទូតរុស្ស៊ីក្នុងតំបន់ប្រជុំជនដែល ប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22:2018 HACCP និង GMP ប្រូវីដាទឹកស្ព្រីងសុខភាព